ម្ដង3ដុល្លារ free។ ដាក់វ៉ែនតាខ្មៅហ្នឹងមិនមែនចូលក្នុងទេណាបងប្អូនអឺមុខយើងវាអត់ស្អាតអញ្ចឹងហើយពាក់វ៉ែនតាខ្មៅទៅវាបាំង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 អញ្ចឹងទៅថតទៅវារៀងគ្រាន់បើដែរបើមិនជាអត់ពាក់ទេអត់ពាក់វ៉ែនតាខ្មៅអត់ពាក់មួកទេមុខគឺយ៉ាប់ក្នុងពេលថតវីដេអូនិយាយទៅអង់គ្លេសដោយសារពេលហ្នឹងយើងគិតថាធ្វើទៅក្រែងលោយើងអាចចែកចាយអាវប្បធម៌ខ្មែរយើងទៅបរទេសបានអញ្ចឹងណាហើយណាមួយអាចនឹងរក monetize ពី YouTube ឬក៏ Facebook អញ្ចឹងទៅតែដល់ពេលជាក់ស្ដែងទៅកាន់តែធ្វើទៅកាន់តែអត់មានអ្នកមើលអញ្ចឹងឥឡូវមិនបាច់វែងឆ្ងាយធ្វើតែវីដេអូជាភាសាខ្មែរទៅបានហើយចែកតែបងប្អូនខ្មែរយើងមើលទៅហើយបើសិនជាថ្ងៃណាវាធ្លាយទៅបរទេសឲ្យគេមើលតារូបភាពទៅមិនបាច់ស្ដាប់ភាសាក៏បានដែរ Hello វាមាន subtitle អីចឹងថ្ងៃក្រោយណា ប្រហែលថ្ងៃមុនទៅថតវីដេអូនៅកាហ្វេខយនៅសែនសុខមានត្រីខយមានអីចឹងណាតែយើងថតនឹងភៀនពេលហ្នឹងយើងថតវាថតតែខ្លួនយើងទេយើងអត់មានទៅថតជាប់នឹងអ្នកផ្សេងអ្នកដទៃទេតែអត់ដឹងថាបងប្រុសមួយហ្នឹងគាត់ខឹងយើងរឿងអីគាត់ឃើញយើងដើរថតច្រើនពេកគាត់ថាណានេះធ្វើខ្លួននេះមកដូចតារាអឺទៅប៉ិតរឿងវាវែងឆ្ងាយហ៎យើងធ្វើវីដេអូទី1យើងគិតថាចង់ផ្សព្វផ្សាយពីវប្បធម៌ស្រុកខ្មែរយើងតែដល់ពេលគាត់ឃើញយើងថតវីដេអូថតអីធ្វើ vlog ខ្លួនឯងអញ្ចឹងឃើញយើងកាន់កាមេរ៉ាដើរថតខ្លួនឯងអញ្ចឹងគាត់ស្មាក់គាត់ថាយើងហ្នឹងធ្វើដូចខ្លួនឯងតារាមិនទៅថតឲ្យល្បីថតនេះគឺទី1ខ្ញុំចូលចិត្ត vlog បានចេញក្រៅបានមើលទេសភាពហើយបានថតរូបភាពស្អាតស្អាតអញ្ចឹងណាហើយទី2គាត់ថាចង់សាកល្បងជាមួយនឹង YouTube ហើយនិង Facebook ដែរបើសិនជាមានឱកាសរកលុយពីពួកវាវាប្រសើរជាងទៅធ្វើការពីព្រោះខ្ញុំធ្វើការឡើងជិត20ឆ្នាំហើយវាឆ្អែតឆ្អន់អញ្ចឹងណាយើងចង់ enjoy life ខ្លួនឯងខ្លះតែបែរជាមានគេអើមិនយកពាក្យគាត់យកមកដាក់ក្នុងចិត្តអីទេព្រោះតែគាត់ថាចង់ចែករំលែកប្រាប់បងប្អូនចូលមកចដាខុសអានេះគេចង់មកខុសខ្ញុំមើល TikTok ប្រហែលថ្ងៃមុនឃើញដូចជាមាន content creator ស្រីម្នាក់គាត់អាសាយកអាពាក្យស្លោករបស់ចិនហ្នឹងមកបកប្រែពាក្យហ្នឹងនិយាយទៅវាត្រូវគេនិយាយជាភាសាចិនអាមិនទេនេះតែខ្ញុំដឹងថាបកប្រែជាខ្មែរយើងមានន័យថាបើសិនជាគេបើគ្រាន់តែពាក្យសម្ដីរបស់គេអាចធ្វើឲ្យយើងឈឺចិត្តអង្គុយគិតបានណាអញ្ចឹងគេអាចសម្លាប់យើងដោយមិនបាច់ប្រើកាំបិតប្រើអាវុធក៏បានដែរតែណាពាក្យខ្លះបើសិនជាគេនិយាយហើយតេះដៀលយើងមកថាព្រមបានស្ដាប់ហើយដើរចោលទៅពីព្រោះយកមកដាក់នៅក្នុងចិត្តឬក៏ទៅឆ្លោះគ្នាក៏វាអត់មានបានចំណេញអីដែរអញ្ចឹងអាអ្វីដែលខ្ញុំប្រាប់បងប្អូនមុនហ្នឹងគឺគ្រាន់តែចង់ចែករំលែកទេខ្ញុំអត់បានយកមកដាក់ក្នុងចិត្តពីព្រោះបើសិនជាខ្ញុំយកទៅដាក់ក្នុងចិត្តក៏ខ្ញុំមិនមែនថ្ងៃហ្នឹងចេញមកថតរូបចឹងទៀតដែរAEON 2មានអារម្មណ៍ថាផឹកឡើងចឹងរៀងស្ងាត់ពីព្រោះបើសិនជាពេលល្ងាចមកជាពិសេសបើសិនជាថ្ងៃសៅរ៍ថ្ងៃអាទិត្យទៀតពេលល្ងាចអូអត់មានឡើយចតឡានទេដូចច្រើនហើយ Do you hear that? My sanity about to break while everyone I know's out. On a trip, on a boat, on a lake. I'm tired of feeling all FOMO, babe. I don't even care if we stay home. Put our to-do list on ice. Crank the បានហូប AC ស៊ុបយូរមានអារម្មណ៍ថាចង់ហូបស៊ុបហ่ะប៉ុន្តែហាងផ្សេងផ្សេងវាដូចថ្លៃតែស៊ុបចិនណាស៊ុបចិនខ្ញុំគិតថាមានតែកុងហ្វូ Kitchen ទេដែលរសជាតិគាត់ទទួលយកបានហើយតម្លៃគួរសមរម្យមានន័យថាពេលទៅហូបអាហ្នឹងម្ដងម្ដងវាអត់សូវបារម្ភច្រើនថាអូខ្លាច់ថ្លៃខ្លាច់អីចឹងណាពីព្រោះម្ហូបរបស់គាត់វារៀងច្រើនហើយវារៀងធូរទៀតតែរសជាតិក៏ទទួលយកបានដែរ បើមិនអញ្ចឹងអ្នកទៅហូបស៊ុបខ្មែរយើងតែនេះថ្ងៃត្រង់មិនដឹងទៅហូបនៅណាអញ្ចឹងមានតែហូបបាទកុងហ្វូ Kitchen ហ្នឹងទៅ ថ្លៃដែរអស់ឡើង30រៀលជាងយើងអត់ហៅ set បើហៅ set ទៅគេមាន discount ដែរតែយើងហៅផ្សេងផ្សេងផ្សេងតម្លៃពីគ្នាអញ្ចឹងអត់មាន discount ឡើងចូលដល់30រៀលគ្នាពីរនាក់ថ្លៃដែរតែដាក់ចិត្តហើយថាចង់ហូបស៊ុបចាស់លុយហ្នឹងថ្ងៃនេះ ក្នុងចិត្តគិតថាចង់ទិញវ៉ែនតាខ្មៅតែមិញទៅញ៉ាំអីអស់ច្រើនពេកឥឡូវដូរចិត្តវិញហើយដូរពីវ៉ែនតាខ្មៅទៅយកអង្គវិញហើយអឺវ៉ែនតាខ្មៅហូបអត់បានទេអង្គហូបបាន បងប្អូនឃើញខ្ញុំពាក់អាវ Mercedes គេគិតថាខ្ញុំជិះ Mercedes ណាអត់ទេណាជាក់ស្ដែងខ្ញុំជិះ Toyota អានេះ Toyota Wigo តែមិន Mercedes យើងមានលុយធ្វើទិញតែអាវចឹងពាក់តាមហ្នឹងទៅ vlog ថ្ងៃហ្នឹងមានតែប៉ុណ្្នឹងឯងបងប្អូនក្នុងវីដេអូហ្នឹងបើសិនជានេះកន្លែងណាខុសឆ្គងពុំប្រកាន់ណាទីផ្សារឥឡូវជាអៀតចែកគ្នារស់។